ចាដែលបងប្អូនឃើញហ្នឹងគឺពងមាន់បងប្អូនចាពងមាន់ខ្ញុំយកតាក្រហមទេចាបងប្អូនអញ្ចឹងអសខ្ញុំទុកមួយឡែកសិនហើយនេះសបកអស់នេះចា5គ្រាប់បងប្អូនចាអញ្ចឹងសបកក៏ខ្ញុំទុកហាលសម្រាប់ធ្វើជីហើយអាពងមាន់សហ្នឹងក៏ខ្ញុំយកទៅលាយសម្រាប់ធ្វើជីស្រោចដំណាំដែរបងប្អូនអត់ចោលទេចាហើយឥឡូវនេះខ្ញុំលាយនេះពងមាន់ហ្នឹងគឺថាខ្ញុំលាយមានស្ករសមានអំបិលហើយនឹងវ៉ានីឡាបន្តិចទៅបងប្អូនដាក់ឲ្យឈ្ងុយហើយយើងក្រឡុកគ្រឿងវានឹងឲ្យវាចូលជាតិគ្នាសិនចាហើយរួចបន្ទាប់មកបានយើងដាក់ប្រេងឆាបងប្អូនចាយើងដាក់ម្ដងតិចម្ដងតិចទេចាបងប្អូនឥឡូវស្រួលបងប្អូនមានម៉ាស៊ីនណាអូយវាកាលមុនអត់ម៉ាស៊ីនពិបាកណាស់បងប្អូនហើយចាវាយវាយដៃណាចាឥឡូវនេះបានម៉ាស៊ីននេះយើងដាក់ម្ដងបន្តិចហើយយើងដាក់ម៉ាស៊ីនកូរក្លុកវាទៀតទៅចាល្វីវាឲ្យវាល្មួតទៀតទៅហើយចាំយើងដាក់ប្រេងឆាទៀតចាល្វីឲ្យដាក់ល្វីឲ្យដាក់ម្ដងតិចម្ដងតិចម្ដងតិចចឹងណាបងប្អូនតតែវាល្មួតល្អមែនតែនបងប្អូននេះអូយនិយាយពីឡើងឈ្ងុយឆ្ងាញ់តែម្ដងបងប្អូនអើយបៀកទៅចាខ្ញុំធ្វើរួចហើយឥឡូវខ្ញុំទិញនំប៉័ងអីមកញ៉ាំតែថាប្រហែលបងប្អូននេះចាឥឡូវរួចរាល់ហើយបាន1គីឡូប៉ុណ្ណឹងយើងយកទៅដាក់ក្នុងទូទឹកកកទៅបងប្អូនចាបងប្អូនដឹងថាមានប៊ឺពងមាន់មានអីជាបន្តទៀតហើយបានឆ្ងាញ់មួយនំប៉័ងបងប្អូនចាឥឡូវដាក់ទូទឹកកកសិនចាំប្រហែលបងប្អូនបន្តទៀតឲ្យបងប្អូនទីមើលតើមានអីបន្តទៀតចាបងប្អូននេះ ចានេះគឺខ្ញុំពងចំហុយនេះណាបងប្អូនគឺថាថ្លើមមាន់ជាមួយសាច់ជ្រូកច្រាមចាខ្ទឹមក្រហមខ្ទឹមសហើយដាក់ម្រេចបន្តិចដាក់អូយបន្តិចបន្តិចមកនិយាយពីឈ្ងុយហើយក៏លុកឆាហើយយកទៅក្លុកវាម៉ត់ហើយបានយកមកចំហុយបងប្អូនអូយរួចរាល់ជាការស្រេចហើយខ្ញុំយកមកបៀកនំប៉័ងហើយហើយឆ្ងាញ់ណាស់បងប្អូនធ្វើទៅអូយធ្វើញ៉ាំខ្លួនឯងគឺល្អមែនតើ។